ព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រមហក្សត្រនៃប្រទេសចិនចក្រកម្ពុជានៅថ្ងៃទី21ខែមិថុនាឆ្នាំ2015បានចេញព្រះរាជក្រឹត្យតែងតាំងលោកប្រាក់សុវណ្ណពីអភិបាលរងខេត្តស្វាយរៀងទៅជាអភិបាលខេត្តកំពង់ចាមជំនួសលោកអ៊ុនចន្ទដាដែលត្រូវទេទៅជាអភិបាលខេត្តកំពង់ចាមជំនួសលោកគួចចម្រើននេះបើតាមព្រះរាជក្រឹត្យរបស់ព្រះមហក្សត្រដែលអង្គភាពព័ត៌មាន Fresh News ទទួលបាននៅប្រឡប់ថ្ងៃទី21ខែមិថុន